បាទខ្ញុំបាទសូមជម្រាបសួរទៅដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាដែលកំពុងតែតាមដានមើលវីដេអូរបស់ខ្ញុំបាទថ្ងៃនេះខ្ញុំធ្វើវីដេអូមួយទាក់ទងជាមួយនឹងការអាប់ដេតប្រព័ន្ធបាទគ្រប់គ្រងបន្ទុកសិស្សបាទចំនួនថ្មីសម្រាប់ឲ្យលោកគ្រូអ្នកគ្រូដែលគាត់បានជាវកម្មវិធីពីខាងខ្ញុំទៅគឺគាត់អាចអាប់ដេតខ្លួនគាត់បានបាទសូមលោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទកុំភ្លេចជួយចុចពាក្យ Subscribe នៅលើ Channel របស់ខ្ញុំបាទដើម្បីទទួលបាននៅវីដេអូថ្មីទាក់ទងជាមួយនឹងការប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សក៏ដូចជាការបង្កើតនៅប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សដោយខ្លួនឯងផងដែរបាទអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលមកកិច្ចការងាររបស់យើងទាំងអស់គ្នាបាទអញ្ចឹងនេះគឺជាកម្មវិធីសម្រាប់អាប់ដេតបាទប្រព័ន្ធថ្មីបាទចំណែកនេះគឺជាប្រព័ន្ធចាស់បាទប្រព័ន្ធចាស់របស់លោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទអានេះគឺជាសោះចាស់របស់យើងបាទនេះគឺជាសោះថ្មីសម្រាប់យើងអាប់ដេតបាទអញ្ចឹងអ្វីដែលលោកគ្រូអ្នកគ្រូទៅធ្វើមិនបានអាសោះថ្មីហ្នឹងបាទអញ្ចឹងដើម្បីបានសោះថ្មីលោកគ្រូអ្នកគ្រូចូលទៅក្នុង Telegram បាទក្នុង Telegram ហើយលោកគ្រូអ្នកគ្រូបាទយកក្រុមរបៀបប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សបាទ TPP បាទនេះរបៀបប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្ស TPP បាទខ្ញុំបានទម្លាក់ file ហ្នឹងចូលទៅក្នុងក្រុមហ្នឹងហើយបាទនេះចំណងជើងបាទ B4 ដងបាទអញ្ចឹងលោកគ្រូអ្នកគ្រូអាចធ្វើការចូលទៅយកសោះនឹងបានបាទហើយសម្រាប់លោកគ្រូអ្នកគ្រូដែលអត់បានចងចូលទៅក្នុងក្រុមនឹងទេគឺគាត់អាចចុចបាទ link នៅក្នុងវីដេអូនេះខ្ញុំនឹងដាក់នៅ description បាទអញ្ចឹងពេលដែលលោកគ្រូអ្នកគ្រូបានទាញយកអា file នឹងរួចមកហើយបាទដាក់នៅលើ desktop បាទអញ្ចឹងដាក់ដូចខ្ញុំមកបាទអញ្ចឹងខ្ញុំយកមកដាក់នៅលើ desktop file ហ្នឹងបាទហើយនេះគឺជា file ចាស់របស់លោកគ្រូអ្នកគ្រូដែរបាទនេះ file ចាស់របស់លោកគ្រូអ្នកគ្រូណាបាទអញ្ចឹងលោកគ្រូអ្នកគ្រូដើម្បីអាប់ដេតបានលោកគ្រូអ្នកគ្រូត្រូវតែកែបាទកែចំណងជើង file ហ្នឹងសិនបាទអញ្ចឹងខ្ញុំមកស្ដាំលើវាបាទ username បាទរួចហើយខ្ញុំកែវាជាអក្សរ A ធំចំនួន4ដងវិញបាទ4ដងបាទបន្តមកទៀតខ្ញុំត្រូវបើក file បាទបើក file ចាស់របស់យើងហ្នឹងអា file ដែលយើងបានកែនេះចំណងជើងហ្នឹងហើយបញ្ជាក់បន្ថែមមកទៀតគឺ file ទាំងពីរហ្នឹងត្រូវនៅលើ desktop បាទដើម្បីលោកគ្រូអ្នកគ្រូងាយស្រួលក្នុងការប្រើប្រាស់ក្នុងការទាញយកបាទអញ្ចឹងត្រូវយក file ទាំងពីរហ្នឹងដាក់នៅលើ desktop សិនបាទរួចហើយយើងចូលទៅបើកអាសោះចាស់របស់យើងដែលយើងបានកែឈ្មោះរួចហើយបាទបើមិនអត់កែទេគឺអត់ដើរទេដូច្នេះយើងត្រូវតែកែបាទកែចំណងជើងរួចហើយយើងចុចបើកមកបាទរងចាំតិចទៅបាទយើងបើកប្រព័ន្ធនេះសិនបាទសម្រាប់លោកគ្រូអ្នកគ្រូដែលមិនទាន់បានជាវក៏អាចជាវកម្មវិធីពីខាងខ្ញុំយកទៅប្រើប្រាស់បានដែរបាទយើងចូលប្រើប្រាស់រួចហើយយើងវាយពាក្យឈ្មោះអ្នកប្រើប្រាស់ក៏ដូចជាពាក្យសម្ងាត់របស់លោកគ្រូអ្នកគ្រូកន្លែងនេះពាក្យសម្ងាត់របស់លោកគ្រូអ្នកគ្រូបាទរួចហើយយើងចូលទៅប្រើប្រាស់ប្រព័ន្ធបាទអូខេគឺយើងបានហើយបាទអញ្ចឹងយើងចូលទៅមើលអានេះគឺជាប្រព័ន្ធចាស់របស់យើងបាទមានឈ្មោះមានអីចឹងណាបាទតោះអញ្ចឹងយើងធ្វើការលាក់វាសិនបាទរួចហើយយើងចូលទៅបើកfile មួយទៀតបាទ file ដែលយើងត្រូវអាប់ដេតហ្នឹងបាទអញ្ចឹងបើសិនជាលោកគ្រូអ្នកគ្រូគាត់ប្រើសោះចំនួនទី1បើសិនជាលាក់អត់បានទេគឺគាត់អាចចូលទៅក្នុងបាទនៅក្នុងនេះបាទ folder មួយនេះរួចហើយគាត់ជ្រើសរើសយកពាក្យថា desktop បាទរួចហើយគាត់រកចំណងជើង file ដែលគាត់បានដាក់នេះ DB ដូចគ្នាយើងអាចបើកតាមនឹងក៏បានដែរបាទអញ្ចឹងខ្ញុំបើកតាមនឹងទៅបាទយើងអាចបើក file ហ្នឹងទៅអា file ដែលយើងចង់អាប់ដេតណាព្រោះហ្នឹងលក្ខណៈជា file ថ្មីបាទ file ថ្មីគឺមានចំណងជើង BB ចំនួន4ដងបាទយើងរងចាំវាបន្តិចទៅបាទរួចហើយយើងចូលទៅប្រើប្រាស់បាទនេះគឺជាfile ថ្មីបាទ
dương vai và so e tô chấm nón buôn đón rồi hãy vay pi pon và sai sập rồi hãy cho pra rồi dừng dùng việc thả ăn tới và rồi hãy dừng cho mà mở file Excel bao nhiêu cứ miền pì nè thấy nhé miền file AA muối thì file BB và file BB cứ chỉ file mày chắc những cho nó là file BB mà bề máu và nếu cứ chia file BB này ấy file mày để những tra cạp để mà chắc những chụp về bề máu làm bài về pin Ecron là o và chắc là crew này crew cho tầm mực làm pin phổ miền mà ní và nếu cứ chọn nơi mua sả là crew ở sen tiến còn bên tay ấp bánh ha thế với canal dựng update đó cứ mua từng óc nắng cứ việc trời bàn lục hay việc trời bình đầu tình này bao giờ mà nếu cứ chia ở sau đại dương trời update và hay cũng mơ sau cha bao giờ mà một thằng của mình cứu và nếu cứ chia sau cha bao giờ là lực lượng cứu cầm tập trái pra sau bao lực lượng cứu và vì miền tình này ở nắng hay dừng mơ phần tú và phần tú và miền đấy bạn này phần tú miền á này không khai miền nè và khai miền miền và khai miền xá miền đấy miền tế khai UCP miền đấy và khai UCP miền và còn một tiết bây giờ ở khai miền thuần á miền đấy và miền đấy sau cha bao giờ và chẳng group tình này thằng óc viên đừng copy cho từក្នុង soft ថ្មី បាទ អញ្ចឹងកន្លែងនេះយើងដឹងថា soft មួយណា soft ចាស់ soft ថ្មី លោកគ្រូអាចមើលចំណងជើង បើចេញ AA ចេះនេះមានថា soft ចាស់របស់លោកគ្រូអ្នកគ្រូហើយវាមានតែចំនួន 10 ខែទេ បាទ ចំណែក soft ថ្មីវិញ បាទ ចំណែក soft ថ្មីគឺវាមានចំនួន 12 ខែពេញ បាទ ហើយនៅខាងលើនេះគឺយើងមានដាក់ឆមាសទី 1 ហើយនឹងដាក់ឆមាសទី 2 បាទ តោះអញ្ចឹងដើម្បី update លោកគ្រូចូលទៅកន្លែងបំពេញព័ត៌មាន បាទនេះគឺជា soft ថ្មីបាទនេះឃើញទេ BB បាទអញ្ចឹងយើងត្រូវការ update ទិន្នន័យ copy ចូលបាទ copy ចូលយើងមើលឲ្យហើយសិនយើងមើលត្រង់បន្ទុកខែមីនាតើមានទេបាទនេះគឺជា soft ថ្មីហ្នឹងអត់មានទេហើយឈ្មោះនេះគឺជាឈ្មោះសិស្សសិស្សដែលជាប់នៅក្នុងហ្នឹងទេបាទចឹងខ្ញុំអាចធ្វើការលុបបន្តិចសិនអាហ្នឹងវាជាប់នៅsoft ចាស់ណាsoft ថ្មីណាបាទ soft ថ្មីដែលត្រូវ update ហ្នឹងខ្ញុំចុចលុបវាសិនបាទដើម្បីកុំឲ្យលោកអ្នកគ្រូច្រឡំបាទអញ្ចឹងយើងស្ថិតនៅក្នុងបាទ soft ថ្មីបាទបើសិនជាលោកគ្រូអ្នកគ្រូចុចអត់ទៅបន្ទាប់ពីយើងចុចកន្លែង clear ហ្នឹងហើយចុចទៅលោកគ្រូចុចលើ cell ណាមួយទៅបានគ្រូហើយចាំចុចបាទតោះអញ្ចឹងយើងមើលទាំងអស់គ្នានៅក្នុងខែមិនិនាគឺអត់មានអីទេបាទគឺបន្ទុកក៏អត់មានដែរខែមេសាអត់មានទេនេះគឺជា soft ថ្មីបាទខែឧសភាបន្ទុកខែឧសភាក៏អត់មានដែរបាទតោះឥឡូវយើងត្រូវការ copy តោះអញ្ចឹងដើម្បី copy បានលោកគ្រូអ្នកគ្រូចូលទៅបំពេញព័ត៌មានបាទគ្រូហៅលោកគ្រូអ្នកគ្រូបាទអូ scroll ចុះមកក្រោមបាទនេះគឺជា soft ថ្មីបាទសូមបញ្ជាក់ម្ដងទៀតបាទជា soft ថ្មីគ្រូហៅលោកគ្រូអ្នកគ្រូឃើញមាន2បាទមាន2ប៊ូតុងទាញទិន្នន័យចាស់ចម្លងចូលក្នុងប្រព័ន្ធ version 1 បាទទាញទិន្នន័យចាស់ចម្លងចូលក្នុងប្រព័ន្ធ version 2 បាទអញ្ចឹងសំដៅពលលោកគ្រូអ្នកគ្រូយកទាញទិន្នន័យចាស់ចម្លងចូលក្នុងប្រព័ន្ធ version 1 បាទដោយសារតែ version 2ដូចតែមិនទាន់មានអ្នកប្រើប្រាស់ទេយើងស្ថិតនៅក្នុងប្រើប្រាស់នៅក្នុង version 1 ឡើយទេបាទអញ្ចឹងលោកគ្រូមកដល់លោកគ្រូអ្នកគ្រូមកដល់កន្លែងប៊ូតុងនឹងហើយបាទចុចវាមកព្រោះហើយរងចាំវាបន្តិចពេលនេះវាកំពុងតែ copy code copy ទិន្នន័យចូលទៅហើយគ្រប់ខែណាមានបន្ទុកខែណាអត់បន្ទុកអីចឹងណាបាទអញ្ចឹងវា copy ចូលទៅហើយបាទអញ្ចឹងលោកគ្រូរងចាំវាបាទយើងរងចាំវាតិចទៅបាទយើងរងចាំវារហូតដល់វាដំណើរការជាប់បាទវាជប់វិលបាទអញ្ចឹងវា copy ចូលហើយបាទលោកគ្រូអ្នកគ្រូអាចរងចាំហើយរយៈពេល1នាទីយ៉ាងយូរមិនដល់1នាទីផងបាទគឺវា copy ទិន្នន័យទាំងអស់ហ្នឹងចូលទៅក្នុងហ្នឹងហើយបាទឥឡូវលោកគ្រូអ្នកគ្រូឃើញហើយឃើញវា copy ចូលហើយនេះបាទនេះគឺជា soft ថ្មីនេះឃើញទេ BB ហ្នឹងបាទឃើញទេហើយខ្ញុំចូលទៅមើលសមួយទៀតបាទនេះគឺជា soft ចាស់ហើយនេះគឺជា soft ថ្មីយើងមើល soft ចាស់យើងចូលកន្លែងព័ត៌មានគ្រូដែរនេះឃើញទេ
miền mua nâng copy châu lại chứ dừng bằng này bà khởi nhé copy tình này châu lại bà nhắn chắc đôi khi bà khởi nhé copy rồi chạy bà tôi đây là crew này crew copy rồi thái là crew này crew bật ở sau cha tới bà bị bật nên tới bà chọn bị bật tới hai là crew này crew vô sale của bạn mình sale của bạn để lớn nhưng mình vô sale thế nhưng mà sale thế sao chắc nâng còn tái sau mấy rồi thì sẽ bọt sẽ vượt cho với bà chỉ ở lớn đấy nhưng ban sau nâng người vậy bà thấy nhé ban sau này lớn là những chỗ tao mời ta được nông khai bấy miền ở bên tụ họp này nhưng scroll mà lớn á thấy nhé miền bà khai bấy miền hay khai pram miền ấy bà khai pram của miền này vì muốn đặt miền ấy là lấy miền này bà thấy được crew một đo lại ní bà ở vậy đây là crew thật vớ cứ đôi xa tại nông khai bị thuận ná cứ dương trôn là nông trong thì mùi chẳng là crew này crew trôn từ ở khai bị thuận ná po lương muối này mà trôn ta copy tình này bao lục crew này crew trôn được nông ở khai bị thuận ná với tiềnแล้ว copy máu và control C và bộ đám dương trôn một copy đã được nóng phân tục khai bị thuận ná po kêu như mình đâu mà cho cái tú rồi thấy cho tròn xài này và thấy Control Alt V và chọn lựa keyboard thì thấy vô bị thả ở value rồi thấy vô bị thả OK. Nước bạn nói dân châu từ lúc ở phân tụ nó không khai bị thường nào đến mình là và lúc thấy scroll từ lơ sân có những phần bật tông ở clear data và OK lúc rủi ro lấy và toàn trắng dân mơ thằng ọc ní bàในក្នុងช่องមេទី1មានខែមករាកុម្ភៈមីនាមេសាឧសភាមិថុនាបាទហើយនៅក្នុងช่องមេទី2ក៏មានមិថុនាដែរដល់ពេលអញ្ចឹងតើយើងទៅធ្វើមិនបាទអញ្ចឹងយើងចង់កែចុចកែលើនឹងបានទេអត់ទេបាទអញ្ចឹងដើម្បីកែទិន្នន័យនៅកន្លែងនេះគ្រូចូលទៅកន្លែងពេញពោមានបាទរួចហើយយើងកែត្រង់កន្លែងនេះបាទនេះត្រង់ខែមិថុនានេះយើងយកដាក់កក្កដាមកកក្កដាបាទកន្លែងហ្នឹងលោកគ្រូអាចវាយខ្លួនឯងក៏បានជ្រើសរើសក៏បានដែរណាសីហាកញ្ញាបាទតុលាបាទវិជ្ជការអូខេកន្លែងលោកគ្រូអាចជ្រើសរើសក៏បានដែរមានប៉ុន្តែខ្ញុំអត់ជ្រើសរើសទេខ្ញុំវាយយកបដ ாய் ទេបាទឥឡូវនេះយើងចូលទៅមើលខាងនោះតើវាដូរហ៎បាទអញ្ចឹងនៅក្នុងឆមាសទី2ចាប់ពីខែកក្កដាសីហាកញ្ញាតុលាវិច្ឆិកាធ្នូបាទគឺយើងមានទិន្នន័យទាំងអស់ហ្នឹងហើយបាទអញ្ចឹងនៅក្នុងវីដេអូក្រោយៗទៀតខ្ញុំនឹងធ្វើការបង្ហាញទាក់ទងជាមួយនឹងប្រព័ន្ធថ្មីហ្នឹងតើវាផ្ដល់ផលប្រយោជន៍អ្វីខ្លះបាទឬក៏វាកែប្រែក្នុងចំណុចណាខ្លះបាទចឹងដោយសារតែវីដេអូនេះរឿងវែងតិចដែរហើយបាទខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់លោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទកុំភ្លេចជួយចុចពាក្យ Subscribe នៅលើ Channel របស់ខ្ញុំបាទដើម្បីទទួលបាននូវវីដេអូថ្មីៗទាក់ទងជាមួយនឹងការប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សក៏ដូចជាការបង្កើតប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សបាទខ្ញុំបាទសូមអរគុណច្រើនបាទសូមជម្រាបលា